ការប្រកួតដ៏អស្ចារ្យមួយមុននឹងប្រកាសលទ្ធផលសូមសំឡេងហូទាំងអស់គ្នាមួយសិនបាទគណៈជ័យក្រុមបដលការឈ្នះចាញ់ដោយឯកជនជ័យជំនះនឹងក្លាយជាម្ចាស់ប្រាក់លានកម្មវិធី Gainsburg Uber Fighter ខែកុម្ភៈនេះបានទៅលើបងកុលឃីវម៉ៃសុតបូរីរ៉ម